បាទជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមធ្វើការបង្ហាញអំពីរបៀប download កម្មវិធី USBD Security បាទពីព្រោះថាមករយៈពេលនេះកន្លងមកគឺក្រុមហ៊ុន Tolerant Bit Tolerant ក្រុមហ៊ុន tolerantset.eu អីហ្នឹងឲ្យតែពួក Tolerant ហ្នឹងគឺគេបាន block អស់ហើយឥឡូវនេះហើយបើសិនមក download មកភាគច្រើនគឺវាដោយ virus មកដើម្បីចូលមកធ្វើឲ្យប៉ះពាល់ដល់កុំព្យូទ័រប៉ះពាល់ដល់ឯកសាររបស់យើងនៅក្នុងកុំព្យូទ័របាទថ្ងៃនេះខ្ញុំបាទសូមបង្ហាញអំពីរបៀប download USB នេះបាទ USBD security អញ្ចឹងលោកអ្នកចូល browser មកចូល browser មកនេះគឺយើងអាច search រកឧទាហរណ៍ណានេះឧទាហរណ៍ថា USBD security យើងអាចចូល Google បានក៏ YouTube ក៏បានបាទដល់ពេលយើងចូលអញ្ចឹងទៅគឺយើងចុចវាមកហើយយើងរកមើលថានៅក្នុងហ្នឹងតើវាមាននេះអត់ link គេដាក់ link ឲ្យ download អត់បាទនេះគឺគេដាក់ link ឲ្យ download អញ្ចឹងគឺយើងចុចលើ link មកនេះគឺ link គេឲ្យ download ហើយចុចលើ download ទំហំ6មេចុច84អញ្ចឹងគឺយើង download បាទនេះដោយសារវាមាន download ម្ដងហើយគឺវាឲ្យនេះបាទបន្ទាប់មកគឺយើង extract file ហ្នឹងទៅជា file folder បាទនេះគឺជា file folder បន្ទាប់មកគឺយើងចាំបាច់ត្រូវដំឡើងបាទដំឡើងវាព្រោះមិញខ្ញុំនឹងសាយខ្ញុំបានដំឡើងវាហើយឥឡូវខ្ញុំដំឡើងម្ដងទៀតចុះបាទដំឡើងម្ដងទៀតហើយអានេះនៅពេលចង់ជម្រាបបងប្អូនថាកម្មវិធីនេះគឺការពារនៅពេលដែលកុំព្យូទ័ររបស់លោកអ្នកដោត USB ដំបូងគឺវាការពារប្រសិនបើមានមេរោគជាអូតូរ៉ានត្រចានអីហ្នឹងគឺវាអាចកម្ចាត់បានបាទនេះគឺ install ហើយយើងកន្លែងនេះគឺយើងមិនបាច់ដោះធីកទេហើយយើងដោះទីចេញតោះមកចុចពីនេះហើយយើងចូលទៅលើផាច់វានេះ copy ផាច់វាcrack គេហៅថា crack បាទ copy crack វាមកហើយយើងនេះនៅលើ desktop គឺយើងឡើងបានហើយគឺយើងចុច select លើវាយក right click យកប្រវត្តិហើយយើងចុច open file location តោះមក right click path replace បាទ the file in this destination បាទតោះមកគឺយើង okay complete បាទឥឡូវយើងទៅបើកកម្មវិធីនឹងមកអូខេនេះគឺជាកម្មវិធីបាទកាលណាយើងបើកមកគឺវាលោតមកនេះអូតូហើយនៅពេលណាដែលយើងដោតផ្លាស់គឺវា alert protect មេរោគបើសិនមេរោគអីផ្លាស់នឹងមានមេរោគគឺវា protect មុននឹងឲ្យយើងបើកកម្មវិធីនៅក្នុង USB អីហ្នឹងគឺវាចាំបាច់ទៅវា protect virus ហ្នឹងបាទហើយចំពោះការបង្ហាញបងប្អូនអំពីរបៀបdownload ហើយរបៀប install នៅពេលនេះខ្ញុំសន្មតថាចប់ហើយសូមកុំភ្លេចចុច subscribe នៅវីដេអូនេះដើម្បីទទួលបាននៅវីដេអូថ្មីៗទៀតសូមអរគុណសូមជម្រាបលា